បងប្អូនមួយចំនួនផ្ញើសារមកថាដូចថាគាត់ហាក់ដូចជាខ្វះភាពកក់ក្ដៅនៅក្នុងគ្រួសារអាចបណ្ដាលមកពីពុកម្ដាយមិនសូវមានពេលវេលាគ្រប់គ្រាន់នៅជាមួយគាត់ឬក៏ប្រើពាក្យសម្ដីគៀបសង្កត់ឬក៏ប្រើអំពើហិង្សាអីលើគាត់ចឹងទៅធ្វើឲ្យគាត់មានសម្ពាធផ្លូវចិត្តវាអាចថាមកពីឪពុកម្ដាយរវល់ធ្វើកិច្ចការងារចាំបីបាច់ថែសារកូនទៅចឹងគួរវល់ព្រលឹមចេញប្រលប់ចូលគាត់ទៅរៀននៅតែក្នុងបន្ទប់ទៅមិនបានមានភាពស្និទ្ធស្នាលហ្នឹងមួយអាចថាមួយទៀតមកពីយើងចង់បានពីគាត់ច្រើនពេកអត់ដឹងអំពីការលះបង់ការហត់នឿយរបស់គាត់ដើម្បីកូនខ្លះហ្នឹងរហូតដល់ថ្នាក់គិតថាម៉ាក់ប៉ាគាត់ប្រឹងដើម្បីតែមុខមាត់គាត់គាត់រកស៊ីគាត់មានមុខមានមាត់ហ្នឹងគាត់ដើម្បីតែមុខមាត់គាត់ទេមិនមែនដើម្បីគាត់ម៉ានទេរហូតដល់មានកូនខ្លះគិតអញ្ចឹងទៀតហើយគ្រោះថ្នាក់នៅពេលដែលគាត់ទៅឃើញម៉ែឪគេមានភាពស្និទ្ធស្នាលនៅជាមួយកូននិយាយជាមួយកូនរៀនមួយកូនញ៉ាំបាយមួយកូនអីចឹងទៅសឹងថាយំស្រក់ទឹកភ្នែកអីកូនហ្នឹងនឹកឃើញថាខ្លួនឯងត្បិតថាមានទ្រព្យមានសម្បត្តិអីមែនប៉ុន្តែវាអត់បានភាពកក់ក្ដៅចឹងនៅជាមួយនឹងឪពុកម្ដាយថ្មចង់លើករឿងមួយរបស់ភរិយាអតីតប្រធានាធិបតីអាមេរិកឈ្មោះ Ronald Reagan ភរិយាគាត់ឈ្មោះ Nancy Reagan ពីដើមឡើយហ្នឹងគាត់ជាកូនកំព្រាឪពុកម្ដាយមេម៉ាយហើយម្ដាយគាត់ធ្វើការងារផ្នែកខាង performance នៅលើឆាកអ្នករាំអ្នកច្រៀងអីអញ្ចឹងហើយដើម្បីរកប្រាក់ឲ្យកូនហ្នឹងត្រូវយកកូនហ្នឹងទៅផ្ញើនឹងម្ដាយមីងខ្លួនឯងដើររាំលើឆាកអីចឹងទៅពី3ខែមកលេងកូនម្ដង 4-5 ខែមកលេងកូនម្ដងចឹងទៅផ្ញើកូននៅនឹងម្ដាយមីងប៉ុន្តែដោយទឹកចិត្តរបស់កូនណា Nancy Reagan ណាគាត់គិតថាម្ដាយរបស់គាត់ដែលបែកពីគាត់មិនបាននៅស្និទ្ធស្នាលមួយគាត់ដោយសារប្រឹងប្រែងស្វែងរកទ្រព្យមកចិញ្ចឹមគាត់ផ្ទុយពីការមើលឃើញកំហុសដែលទុកគាត់ចោលទៅជាសម្លឹងឃើញការលះបង់របស់ម្ដាយហត់នឿយពិបាកបបិនមិនម៉ាដើម្បីរកទ្រព្យមកចិញ្ចឹមកូនហ្នឹងហើយគាត់នៅតែមានទឹកចិត្តកតញ្ញូអរគុណចំពោះម្ដាយសម្លឹងឃើញចំណុចល្អរបស់ម្ដាយដែលហ៊ានលះបង់នៅម្នាក់ឯងឲ្យរលួយចិញ្ចឹមគាត់ហ្នឹងគាត់ឲ្យតម្លៃអ្វីដែលគាត់ទទួលបានហើយអ្វីដែលមិនទទួលបាននោះវាមានហេតុផលដែលគាត់មិនទទួលបានអញ្ចឹងគាត់នៅតែអរគុណម្ដាយរបស់គាត់ហ្នឹងប៉ុន្តែក្នុងចំណុចនេះមកជួបច្រើនដែរជូនជាយោបល់ដល់លោកឪពុកអ្នកម្ដាយដែលថាមិនម៉ាការចិញ្ចឹមកូនក៏មិនគ្រាន់តែឲ្យបាយឲ្យទឹកឲ្យលុយឲ្យកាក់ដែរថ្មធ្លាប់ជួបកូនចៅគាត់ដូចថាអ្វីដែលគាត់ចង់បានហ្នឹងមិនចង់បានបានយកលុយទៅចាយមិនគាត់មិនចង់បានអញ្ចឹងគាត់ចង់បានភាពកក់ក្ដៅការយល់ចិត្តការពីសុខទុក្ខរបស់គាត់ជួបបញ្ហាអីយ៉ាងម៉េចយ៉ាងម៉ាឲ្យជួយដោះស្រាយយ៉ាងម៉េចចឹងទៅអញ្ចឹងយើងតើរៀនចិញ្ចឹមទាំងអាហារផ្លូវកាយទាំងអាហារផ្លូវចិត្តសុខភាពផ្លូវចិត្តរបស់គាត់ឲ្យបានរឹងប៉ឹងទើបកូននឹងក្លាយទៅជាមនុស្សដែលអាចរឹងប៉ឹងក្នុងសង្គមក្នុងជីវិតក្នុងសុខគ្រួសារគេទៅខាងមុខបានមានរឿងមួយនោះដែលឪពុកម្ដាយនឹងជាអ្នកមានធូធាប៉ុន្តែដោយសារសម្ដីសម្ដៅគាត់មុងម៉ង់ឈុងឆាំងជេបតិចអីចឹងទៅធ្វើឲ្យកូននឹងមាន
អារម្មណ៍មួយថា lonely ឯកាគ្មានអ្នកយល់ចិត្តចុងក្រោយកូននឹងសម្លាប់ខ្លួនទៅវិបដិសារីនៅលើឪពុកម្ដាយហើយសូវតែខ្វះទ្រព្យមិនខ្វះទេប៉ុន្តែខ្វះសុខុមាលភាពផ្លូវចិត្តនេះហើយក្មេងឆេវឆាវណាស់គិតខ្លីណាស់ប៉ះពាល់អារម្មណ៍លឿនណាស់ហើយពេលខ្លះសម្ដៅនឹងវាធ្វើឲ្យឈឺចុកចាប់ខ្លាំងមែនតើប៉ុន្តែកូនខ្លួនឯងក៏គួរពិចារណាដែរថាយើងបានកើតមកយើងបានរស់មកបានធំប៉ុណ្ណឹងដោយគុណបំណាច់ការលះបង់ការតស៊ូរបស់ឪពុកម្ដាយចំពោះយើងនឹងឯងគាត់ផឹងប្រែងទៅហត់នឿយឆ្ងាយចិត្តយប់ប្រលប់អីមិនមកគឺគាត់សំដើម្បីកូននឹងឯងមិនមានដើម្បីអ្នកណាទេអញ្ចឹងបើយើងបានសម្លឹងមើលចេតនាបំណងរបស់គាត់យើងអត់សូវមើលឃើញចំណុចខ្វះខាតទេហ្នឹងក្នុងធម៌ឲ្យយើងចេះសម្លឹងមើលឃើញអ្វីដែលជាគុណរបស់អ្នកដទៃបើយើងអង្គុយចាប់កំហុសអាហ្នឹងម្នាក់សុទ្ធតែមានចំណុចខ្វះខាតរៀងខ្លួនដែរយើងសប្បាយចិត្តនឹងអ្វីដែលយើងទទួលបាននឹងជីវិតដែលយើងមាននឹងសតិបញ្ញាដែលយើងអាចរៀនបានគាត់ផ្ដល់ឲ្យយើងយកអ្វីដែលមានហ្នឹងជាមូលដ្ឋានក្នុងការអភិវឌ្ឍជីវិតឲ្យប្រសើរជាងមុនយើងមិនអាចអង្គុយកើតទុក្ខជាមួយអ្វីដែលយើងអត់មានណាគឺថាយើងរកបាន5000ហើយយើងដេកកើតទុកមិនក៏អញមិនបាន10000ដូចគេកើតទុកក៏ហើយអា10000នោះវានៅតែអត់នឹងឯងហើយយើងបានកើតទុកថែមជាងយើងប្រឹងនៅតែប្រឹងយើងអភិវឌ្ឍខ្លួនឯងឲ្យបានប្រសើរជាងមុនហើយរៀនត្រេកអរនឹងអ្វីដែលយើងទទួលបានអានឹងផលបុណ្យយើងមានប៉ុណ្ណឹងយើងបានទទួលប៉ុណ្ណឹងហើយយើងសម្ដែងទឹកចិត្តកតញ្ញូអរគុណចំពោះការលះបង់របស់លោកឪពុកអ្នកម្ដាយអញ្ចឹងទំនាក់ទំនងឪពុកម្ដាយជាមួយកូននឹងមានឥទ្ធិពលខ្លាំងទៅលើស្ថានភាពជីវិតរបស់កូនទៅក្នុងថ្ងៃអនាគតការធ្វើទានការចែកម្លែកសេចក្តីស្រឡាញ់ជួយសង្គ្រោះឬក៏ថ្វាយទានដល់ព្រះសង្ឃអ្នកមានសិលហ្នឹងយើងមើលពីក្រៅទៅដូចថាវាអស់ទ្រពអស់របស់សម្រាប់មនុស្សកំណាញ់ហ្នឹងមិនងាយចង់ធ្វើទេពីព្រោះទ្រពហ្នឹងវាពិបាករកហើយអញ្ចឹងដូចខ្លាចអស់រៀងស្វិតមកសម្រាប់អ្នកដែលមានសទ្ធាមានបញ្ញាលោកពិចារណាថាយើងរៀនចែកម្លែកសេចក្តីស្រឡាញ់ឲ្យអ្នកដទៃជាការជួយខ្លួនឯងឲ្យបានសប្បាយចិត្តណាហើយឈ្មោះតែជាមនុស្សធម៌ផងឈ្មោះថាជាការដាំពូជសម្រាប់រស៊ីធូផងអានឹងនៅក្នុងន័យកម្មផលសម្រាប់មនុស្សកំណាញ់គិតទៅពីខ្លួនឯងគិតទៅពីគ្រួសារឯងរហូតដល់អ្នកខ្លះមិនទាំងហ៊ានចាំម៉ែចាំឪផងស្មូទៅអាហ្នឹងវាចង្អៀតបើនិយាយនៅក្នុងបុណ្យកុសលវិញទ្វាបុណ្យហ្នឹងទូចាស់អញ្ចឹងទៅមុខទៅក្រោយរស់ស៊ីមិនងាយឡើងទេនៅក្នុងន័យមួយក្នុងន័យពីរជាមនុស្សដែលគិតទៅពីប្រយោជន៍ខ្លួនឯងមានលោភៈច្រើនជាប់ជំពាក់អញ្ចឹងវាចង្អៀតវាស្តប់ប្រមល់វាតាំងហើយលោភៈជាប់ជំពាក់ច្រើនពេលបាត់ពេលបង់ទៅក៏កើតទុក្ខក៏ច្រើនដែរអញ្ចឹងបានបារមីដែលនាំឲ្យបានត្រាស់ដឹងជាពុទ្ធដំបូងគេគឺទានបារមីការចែកម្លែកសេចក្តីសុខទ្
តខ្លួនដើម្បីបានជាប្រយោជន៍ដល់អ្នកដទៃចែកម្លែកទ្រព្យធនដែលមាននឹងជាប្រយោជន៍ដល់មេដាបេដាអ្នកមានសិលអ្នកមានគុណធម៌ឬក៏ជួយសង្គ្រោះដល់មនុស្សសត្វទាំងឡាយពេលឃើញគេបានសុខដោយសារទ្រព្យដែលយើងចែកជូនទៅយើងតែនឹងជនជាសប្បុរសហ្នឹងសបាយអូឃើញគេសុខទៅសបាយរីករាយអាហ្នឹងវាផ្ទុយពីអ្នកដែលកំណាញ់ហ្នឹងស្មូទៅជាអកុសលមច្ឆរិយៈហ្នឹងអញ្ចឹងក្នុងចិត្តហ្នឹងវាអត់រីកអត់ស្រស់ទេអ្នកដែលមានសន្តានចិត្តល្អអញ្ចឹងស្រស់ស្រាយសបាយតាំងពីរស់រហូតដល់ពេលគៀកនឹងស្លាប់ហ្នឹងក៏សបាយទៅនឹកឃើញថាទ្របគង់តែលះអស់ចោលទៅដដែលទេប៉ុន្តែអញបានប្រើប្រាស់ទ្របតែខ្លួនឯងមានហ្នឹងដើម្បីជាប្រយោជន៍ចាំម៉ែចាំឪហ្នឹងក៏បានបន់ជួយសង្គ្រោះដល់បងប្អូនហ្នឹងក៏បានបន់ហើយចែករំលែកដល់អ្នកដែលក្រខ្សត់ហ្នឹងក៏បានបន់ធ្វើទានចំពោះអ្នកមានសិលមានប្រសង់ជាដើមហ្នឹងក៏ជាចំណែកនៃបន់អញ្ចឹងអញបានធ្វើល្អហើយចុះជីវិតហ្នឹងត្រូវបាត់បង់ទៅក៏បាត់ទៅមិនជាប់ជំពាក់ខ្លាំងឯអាហ្នឹងអារម្មណ៍ចិត្តនៅពេលដែលចិត្តមរណកាលផ្ទុយទៅវិញអ្នកដែលមានកំណាញ់ស្មូច្រើនហ្នឹងវាជាប់ជំពាក់អានេះបោះអញអានោះបោះអញអានេះផ្ទះអញអានេះម៉ូតូអញដល់ចឹងវារវើរវាយកើតទៅជាចិត្តដែលមិនស្ងប់រងាប់ធ្វើមរណកាលទៅទុក្ខតិទៅក្នុងអបាយភូមិហើយចិត្តកំណាញ់គិតតែពីខ្លួនឯងហ្នឹងវាជាឧបនិស្ស័យនៃការចំណែននិន្ទាឈ្នានីសមិនសប្បាយចិត្តនឹងគេមាននឹងគេបានហើយជាប់ជំពាក់វល់គិតខ្លាចអានេះយករបស់អញអានោះយករបស់អញចឹងទៅវាវល់ជាប់ជំពាក់ច្រើនរវើរវាយច្រើនក្នុងបច្ចុប្បន្នហ្នឹងក៏មិនបានសុខដែរអញ្ចឹងយើងរៀនចែកម្លែកទ្របដែលរកបានដោយសមាជីវោសบายចិត្តនឹងអ្វីដែលយើងអាចរកបានបើគេមានជាងយើងក៏យើងត្រេកអរទៅហើយយើងមិនប្រកាសថាយើងអាចប្រឹងទៅវាស្រាប់ទៅបានមានដូចគេឬក៏មានលើសគេដែរវាតាមកម្លាំងបនរៀងខ្លួនទេប្រឹងប្រែងនៅតែប្រឹងប្រែងប៉ុន្តែសម្ពាយបនមនុស្សហ្នឹងមិនដូចគ្នាទេបើយើងមានបនច្រើនធ្លាប់ធ្វើទានច្រើនមករស់ស៊ីក៏ងាយតែយើងមិនសូវបានធ្វើបនច្រើនមិនសូវបានចែកទានច្រើនទេចិត្តរៀងស្វិតស្មូហ្នឹងរស់ស៊ីមិនងាយឡើងទេបើយើងរកបានមកយើងសប្បាយចិត្តនឹងអ្វីដែលយើងមានសមត្ថភាពអាចរកបានហើយរៀនចែករំលែកទៅពីព្រោះចុងក្រោយទៅវាអត់មានអ្នកណាយកអីទៅបានទេវាទៅទេទាំងអស់តែគ្នាទេមានបណ្ណាក៏ទៅដៃទៅទេដែរអញ្ចឹងឆ្នៃទ្របដែលប្រឹងរកបានហ្នឹងឲ្យជាបុណ្យកុសលជាសម្ពាយខាងក្នុងនៅក្នុងធម៌លោកហៅថាជាអរិយទ្របប៉ុន្តែគួរជំរាបជូនញាតិញោមដែរថាការធ្វើទានតែមួយមុខมันអាចជួយឲ្យយើងបានសេចក្តីសុខផ្លូវចិត្តទាំងស្រុងទេអ្នកខ្លះត្អូញត្អែថាខ្ញុំជួយគេច្រើនណាស់មិនបានជួបតែរឿងមិនល្អអញ្ចឹងមិនគួរនៅតែពិបាកអញ្ចឹងការធ្វើទានវាជាថ្នាំព្យាបាលចិត្តកំណាញ់ជាប់ជំពាក់ប៉ុន្តែការមូម៉ៅពិបាកចិត្តវាត្រូវការពធថ្នាក់ខ្ពស់សតិបញ្ញាស្មារតីមកជួយបង្ក្រាបទើបសេចក្តីទុក្ខហ្នឹងវាស្ងប់រងាប់ពីចិត្តទៅអញ្ចឹងធ្វើទានផងរក្សាសិលមិនទៅបៀតបៀនអ្នកដទៃផងចម្រើនបញ្ញាស្មារតីធ្វើសមាធិអប់រំចិត្តផងទើបចិត្តហ្នឹងបានស្ងប់ធ្វើទានតែមួយមុខមិនអាចធានាសេចក្តីសុខផ្លូវចិត្តបានទេត្រូវឆ្លៀតលេបថ្នាំផ្សេងទៀតព្យាបាលជំងឺផ្លូវចិត្តផ្សេងទៀតទើបអាចជីវិតហ្នឹងបានស្ងប់រងាប់បាន
ស្ថានភាពផ្លូវចិត្តរបស់យើងម្នាក់ហ្នឹងវារងឥទ្ធិពលពីអារម្មណ៍ខាងក្រៅហើយនឹងមួយទៀតហ្នឹងគឺការសន្សំទម្លាប់ផ្លូវចិត្តបើឧទាហរណ៍ថាអ្នកនឹងជាមនុស្សមិនប្រកាន់មិនជាអ្នកចងកំហឹងអីខឹងមកផ្លែតហើយក៏ភ្លេចទៅរលត់ទៅមិនកកកកាយអោបកសោបមួម៉ៅមលឹកម្លើកទេអានឹងអ្នកនឹងធូរស្រាលដូចឆាប់ភ្លេចរឿងដែលវានាំឲ្យស្មុគស្មាញចិត្តហ្នឹងហើយក៏ជាមនុស្សដែលសម្បូរដោយមេត្តាចិត្តត្រជាក់ចិត្តទន់មានខន្តីមានអត់ធន់អញ្ចឹងអ្នកហ្នឹងវាស្រាលពីសភាពខ្មៅងងឹតធ្ងន់ណាតាមផ្លូវចិត្តហ្នឹងប៉ុន្តែផ្ទុយទៅវិញបើអ្នកខ្លះមានរឿងអីតិចតួចសំស្ពាយកកោកកាយមលឹកម្លើកខឹងបង្ហិចបន្ថែមគុំគួនអីមកវារីកដូចជំងឺមហារីកអញ្ចឹងវាធ្វើឲ្យយើងឈឺចុកចាប់ក្នុងចិត្តហើយក្នុងជីវិតនោះវាមិនមែនមានរឿងតែមួយនឹងណាវាមានរឿងច្រើនទៀតដែលនាំឲ្យមួម៉ៅក្តៅក្រហាយហើយបើយើងទម្លាប់តាប៉ះលោតគុំគួនស្អប់មិនសบายចិត្តអញ្ចឹងទៅយូរទៅវាធ្វើឲ្យយើងខូចសតិស្មារតីខូចទាំងចិត្តយើងហើយចុងក្រោយទៅយើងគ្រប់គ្រងវាលែងបានមានវិបត្តិផ្លូវចិត្តចឹងតើយើងទាំងអស់គ្នាម្នាក់ហ្នឹងរៀនសន្សំឧបនិស្ស័យផ្លូវចិត្តល្អឧបមាថាមិនជាអ្នកចំណែននឹងទាទេឃើញគេមានគេបានអបអរសាទរបនគេសន្សំរឿយទៅវាទៅប្រឆាំងជាមួយនឹងចំណែនហ្នឹងថ្នាំព្យាបាលពេលណាចំណែនកើតឡើងហេកុំចំណែនបនគេទេបញ្យល់វាកុំឲ្យកើតចិត្តមិនល្អហ្នឹងបើឧទាហរណ៍ថាស្ដាយចុះរឿងដែលហួសទៅហើយអញ្ចឹងណាចុះចប់ទៅកុំមលឹកម្លើកកុំដេកកើតទុកពុបដេសារីស្ដីបន្ទោសអ្នកណាអីហ្នឹងហើយចប់ទៅធ្វើម៉េចរឿងវាអញ្ចឹងហើយដល់ស្រីហើយទៅមុខទៀតមិនទេតាយទេហើយអាហ្នឹងដូចថាទម្លាប់ឲ្យវាដើរនៅក្នុងផ្លូវត្រូវសម្មាបដិបទាផ្លូវល្អជីចិត្តហ្នឹងវាផុតពីភាពសៅមងព្រោះក្តៅក្រហាយស្ដាយក្រោយក៏កញ្ចាក់ជាកិលេសគ្រឿងសៅមងជាមេរោគតាហើយទាញចិត្តឲ្យមកដូចថាយល់ពីដំណើរនៃធម្មជាតិមិនប្រកាន់មនុស្សច្រើនទេឧទាហរណ៍ថាអ្នកនឹងនិយាយស្ដីអីមិនសមរម្យពីឈឺឬដងអញ្ចឹងចិត្តវាទូមនោះខឹងកើតឡើងកំណត់ដឹងថាបើខឹងទៅវាក្តៅតែឯងវាឆេះតែទ្រូងឯងឥឡូវហ្នឹងឯងនិស័យគ្នាអញ្ចឹងយើងប្រកាន់គ្នាមិនបានទេណែនាំនៅតែណែនាំប៉ុន្តែសត្វលោកមានសម្ពាយកម្មមានឧបនិស្ស័យនឹងផ្សេងគ្នាជួយតម្រង់ឲ្យបានល្អហើយជួយបានបណ្ណាយកប៉ុណ្ណឹងដូចព្រះអញ្ចឹងមិនអាចទៅជួយទេវទត្តអីបាននឹងសមត្ថភាពប៉ុនព្រះផងអញ្ចឹងវាយើងយល់ពីដំណើរនៃធម្មជាតិអញ្ចឹងយើងមិនសូវមួម៉ៅខឹងបខំដូចថាអញថាមិនត្រូវតែអញ្ចឹងបើអត់ទេវាមានបញ្ញាមួយមកពយល់ប្រាប់ខ្លួនឯងថាវាមិនស្អីចេះតែបានដូចចិត្តយើងគ្រប់ពេលគ្រប់រឿងឯហ្នឹងឥឡូវយើងចង់បានអញ្ចឹងហើយបើវាមិនទាន់បានទេប្រឹងកែទៅស្ដីបដៅថាទៅប៉ុន្តែមិនសមភ្លើងឯអាហ្នឹងបានយើងតិចបើមិនចឹងឯងមួម៉ៅក្តៅក្រហល់ក្រហាយទៅហើយតើเราមានពេលសម្រាប់ផ្លូវកាយសម្រាប់ផ្លូវចិត្តតើមានពេល
ទាញអារម្មណ៍ទាញចិត្តនឹងមកនៅក្នុងសមាធិក្នុងគុណពុទ្ធពធប្រសង្ឃខ្សែគប់មនុស្សល្អខ្សែគប់មនុស្សត្រូវអានសភៅមានប្រយោជន៍សម្រាប់ផ្លូវចិត្តមើលអីពិភាក្សាអីនោះក៏ឲ្យវាស្ថិតនៅក្នុងអារម្មណ៍នាំឲ្យកើតបុណ្យណាកុំឲ្យចេះតែមលឹកម្លើកអ្នកនេះចេះអ្នកនោះចុះនៅក្បែរអ្នកដែលនាំរឿងក្តៅក្រហាយអេចអូចចឹងទៅយើងវាក្តៅតាមគេចឹងអាការសន្សំទីងដូចបងប្អូនដែលជួយចិត្តហូបផ្អែមពីដើមមកយូរវាទឹកនោមផ្អែមចឹងវាសន្សំឬក៏អ្នកដូចជួយចិត្តហូបប្រៃហូបអំបិលហូបប្រហុកហូបផ្អកអីខ្លាំងច្រើនទៅចុងក្រោយកើតទឹកនោមប្រៃឬក៏កើតជំងឺឡើងឈាមចឹងទៅវាមិនមែនហូបភ្លាមហ្នឹងវាអញ្ចឹងភ្លាមវាសន្សំទីម្ដងចឹងតើយើងប្រយ័ត្នប្រយែងការសន្សំឧបនិស្ស័យផ្លូវចិត្តហ្នឹងឲ្យទាញពីខាងមកទៅជាមានមេត្តាទាញពីចំណែនឲ្យមានមុទិតាត្រេកអរទាញពីស្ដាយទៅជារឿងកំណត់ដឹងទៅជាផលខំទៅទាញពីគុំគួនទៅជាការលើកលែងចឹងទៅអាហ្នឹងតើយើងសន្សំឧបនិស្ស័យល្អជាងឯងទើបយើងមិនធ្ងន់មិនមួម៉ៅមិនក្តៅក្រហាយចិត្តច្រើនក្នុងជីវភាពរស់នៅនឹងយើងត្រូវតែអាស្រ័យពឹងគ្នាទៅវិញទៅមកពឹងបងពឹងប្អូនពឹងម៉ែពឹងឪពឹងប្តីប្រពន្ធអញ្ចឹងទៅអានឹងជាការរកទីពឹងខាងក្រៅហើយក៏វាត្រូវតែមានហ្នឹងឯងប៉ុន្តែទីពឹងទាំងអស់ហ្នឹងវាមិនទៀងទាត់មិនអាចប្រកាសពជាថា 100% ត្រូវគេបកគលសេចក្តីសុខមកឲ្យបានទេពឹងគេម្ដងគេជួយទៅក៏សប្បាយថ្ងៃក្រោយគេលែងជួយទៅក៏កើតទុក្ខឬក៏ថាពេលមានជំងឺត្រូវពឹងលុយកាក់ដើម្បីទៅមើលទៅប៉ុន្តែពេលខ្លះមានទ្រព្យហើយនឹងមើលមិនជានឹកពេលខ្លះថាចង់បានទ្រព្យធននឹងឲ្យបានច្រើនទៅបានសុខវាបានសុខដែរប៉ុន្តែអាសេចក្តីទុក្ខតាមផ្លូវចិត្តហ្នឹងมันអាចយកទ្រព្យហ្នឹងមកដោះស្រាយតែមួយមុខបានទេពីព្រោះវាមានរឿងផ្សេងដែលនាំឲ្យកើតទុក្ខសម្រាប់អ្នកដែលមានទ្រព្យនឹងក៏មានទុក្ខដោយអ្នកមានទ្រព្យអ្នកធំមានទុក្ខដោយអ្នកធំអ្នកតូចអ្នកមានទុក្ខដោយអ្នកតូចចឹងទៅចឹងយើងតរទីពឹងដែលមានលំនឹងនៅខាងក្នុងចិត្តនៅក្នុងធម៌ឲ្យយើងយកនៅសតិបញ្ញាស្មារតីឲ្យរឹងប៉ឹងខាងក្នុងខ្លួនណាដោយមានបរតនត្រ័យជាអ្នកជួយបង្ហាញផ្លូវព្រះសម្មាសម្ពុទ្ធជួយប្រាប់ផ្លូវថាជីវិតហ្នឹងវាមិនទៀងវាផ្លាស់ប្ដូរប្រែប្រួលមិនទៀងទាត់มันអាចពឹងអីឲ្យពិតប្រាកដបានទេអញ្ចឹងយើងយកព្រះអង្គជាគ្រូជាអ្នកបង្ហាញផ្លូវដែលថាពុទ្ធាំងសារណង្ឃកិច្ឆាមិសូមដល់នៅពុទ្ធជាទីពឹងមិនមែនទៅបន់បរឲ្យព្រះអង្គមកជួយស្រោចស្រង់យើងយ៉ាងម៉េចឲ្យផុតពីកម្មពៀវរីអីទេពឹងព្រះអង្គសូមឲ្យព្រះអង្គជួយបង្ហាញផ្លូវធ្វើម៉េចឲ្យខ្លួនឯងនឹងរឹងប៉ឹងតាមរយៈនៃពធនឹងជួយប្រាប់ឲ្យថានេះល្អនេះអាក្រក់ឧបមាថាកំហឹងចំណែនស្អប់គុំគួនភ័យព្រួយស្ដាយស្ដីបន្ទោសឲ្យខ្លួនឯងទាំងអស់ហ្នឹងសុទ្ធតែជាអកុសល
ត្រូវលះបង់ចេញហើយត្រូវសន្សំភាវនាចម្រើននៅអំពើល្អជាកុសលមេត្តាករុណាខន្តីអត់ឱនយោគយល់សន្តោសមានសតិមានបញ្ញាហ្នឹងឲ្យស្វែងយល់អំពីដំណើរការពិតនៃជីវិតសម្លឹងឃើញនៅសង្ខារហ្នឹងវាមានហេតុទើបកើតឡើងអញ្ចឹងអត់ទុកទោមមនុស្សខ្លាំងពេកជាមួយនឹងអ្វីដែលកើតឡើងឯងពីព្រោះកំណត់ដឹងថាស្អីវាមិនមែនកើតឡើងដោយចៃដន្យណាវាមានហេតុគ្រប់គ្រាន់ហើយនៅពេលដែលហេតុហ្នឹងមិនទាន់អស់រឿងវានៅតែនៅអញ្ចឹងដល់ពេលណាដូចជាភ្លើងអញ្ចឹងកាលណាអស់ក៏វាត្រូវរលត់ទៅអញ្ចឹងកម្លាំងកម្មកម្លាំងហេតុនឹងមានផលនឹងក៏បានមកជាផលល្អក្តីជាផលមិនល្អក្តីអញ្ចឹងបញ្ញានឹងជួយសម្រួលផ្លូវចិត្តមិនឲ្យយើងកើតទុក្ខធម្មំសរណង្គិច្ឆាមិសូមដល់នៅពធជាទីពឹងទីរលឹកហ្នឹងមិនមែនសូត្រផ្លុំឲ្យធ្វើឲ្យយើងនឹងវាមានរិទ្ធមានអំណាចអីនោះទេពធដែលថាមានរិទ្ធមានអំណាចជាទីពឹងគឺបញ្ញាស្មារតីដែលយើងមាននៅក្នុងចិត្តធ្វើឲ្យយើងអត់កើតទុក្ខហ្នឹងធម្មំសរណង្គិច្ឆាមិហើយយើងបានប្រសង់ជាអ្នកជួយនាំពធនឹងមកជារៀមច្បងជាអ្នកដើរផ្លូវនឹងមុនអញ្ចឹងសូមដល់ប្រសង់ជាទីពឹងទីរលឹកគឺក្នុងន័យថាជាអ្នកជារៀមច្បងជួយបង្ហាញផ្លូវហ្នឹងមិនឲ្យរលុបបាត់ទៅទោះបីជាពុទ្ធព្រះអង្គបរិនិព្វានទៅហើយក៏ដោយហើយមានសិលទៅនៅក្នុងខ្លួនមិនបៀតបៀនមិនសម្លាប់មិនកុហកមិនប្រព្រឹត្តប៉ះពាល់កូនប្រពន្ធមិនផឹកទឹកស្វឹងឯងមានសិល5ហ្នឹងជាទីពឹងក្នុងចិត្តទៅមានរឿងអីខ្ញុំមានបុណ្យរបស់ខ្ញុំជាទីពឹងខ្ញុំមានពុទ្ធធម៌ប្រសង្ឃបរតនត្រ័យជាទីពឹងខ្ញុំមានសិលរបស់ខ្ញុំជាទីពឹងបើមានរឿងអីកើតឡើងខ្ញុំអស់ចិត្តដែររស់នៅមួយជីវិតនេះសប្បាយចិត្តនឹងបំពេញបុណ្យកុសលមានទ្រព្យធ្វើទានទៅចាំម៉ែចាំឪកុំចាំដល់ពេលគាត់ស្លាប់ហើយបានយំយាយស្រែកទួញឲ្យអស់ពីចិត្តពីថ្លើមបើគាត់ត្រូវអស់បុណ្យទៅធ្វើដំណើរទៅអញបានជួយគាត់អស់ពីចិត្តពីថ្លើមអស់ពីដៃពីជើងហ្នឹងជីវិតដែលរស់នៅប្រកបដោយបុណ្យកុសលអំពើល្អសតិបញ្ញាស្មារតីហ្នឹងជាជីវិតដែលមានតម្លៃមានន័យវាមិនក្តៅវាមិនកុហលវាមិនកាហាយមិនកើតទុកទុំមនុស្សខឹងចំណែអ្នកណាអាខឹងចំណែហ្នឹងជីវិតហ្នឹងវាដូចថាខ្សែជីវិតហ្នឹងវាដាច់កណិតកណាត់វាមានគ្រោះថ្នាក់តាមផ្លូវប៉ុន្តែជីវិតដែលបានពេញបុណ្យកុសលហ្នឹងដូចយើងប្រៀបធៀបថាផ្លូវកស៊ូអញ្ចឹងចាស់ស្រួលទៅមិនទុកទុំមនុស្សតឹងធុងណែនគុំគួនអីទេពីព្រោះមានបញ្ញាស្មារតីមានបរតនត្រ័យនឹងជួយពន្យល់ឲ្យបានធូរស្បើយពីសេចក្តីទុក្ខហ្នឹងជីវិតហ្នឹងវាទុក្ខវានៅតែទុក្ខហ្នឹងមិនអាចជៀសផុតពីទុក្ខបានទេពីព្រោះវាត្រូវតែជួបប៉ុន្តែវាមិនរណេងរណោងមិនក្តៅកុហលកាហាយទេដោយអំណាចនៃពធដោយអំណាចនៃសតិបញ្ញាស្មារតីអញ្ចឹងយើងមានទីពឹងខាងក្រៅផងយើងនឹងមានទីពឹងខាងក្នុងផងទើបជីវិតនឹងមិនសូវមានទុក្ខពាក្យសម្ដីរបស់អ្នកដទៃឬក៏ពាក្យគេ comment នៅលើ Facebook ឬក៏ប្រព័ន្ធសង្គមរបស់យើងនឹងវាខ្លះវាប៉ះពាល់ដល់ផ្លូវចិត្តយើងខ្លាំងណាស់បើយើងមិនចេះគិតបើយើងមិនប្រឡែងវាចេញណាយើងកើតទុកដោយសារពាក្យសម្ដីគេនឹងខ្លាំងណាស់ពីព្រោះអ្នកដែលមានសប្បាយចិត្តនឹងយើងនឹងគេចេះតែរកចំណុចមិនល្អចំណុចខ្សោយក៏មកឲ្យគេមកម្លឹកម្លើកឲ្យយើងក្តៅតាមគេចង់អានឹងយើងចាញ់គេហើយតែយើងមួម៉ៅខឹងទៅយើងចាញ់គេយើងចូលតាក់គេហើយ
nhưng bờ dương prao prao vào quan thằng cung nứng có bây giờ cũng lụa luôn ỏi vì thằng sòng bê cũng nhà sọc nhà tục nâng nở lơ kỳ lại kỳ comment kỳ xe nâng bê ai bờ châu prao viết thời ta cầm nọt đăng mong ta platform nứng tì tàng nứng cứ chỉ tì tàng mình nu kê bị chênh mà tệ tam cầm nứt chỗ bò nè khác miền kết bị lời chất lời này nè được tay thế cứ vậy từ mấy ở từ rồi bị muột mình kết bị phật bạc bò lại thế nó thời từ tu chẳng miền mình được chẳng hay du tu về tập bạn này thầy chứ có cùng thà lụa luôn ao nâng cái comment lo của bài cái comment không y rồi của mình thấy chất nó mua mai cái hai tới với cái tục dương hãy dương tới nam rồi để vươn là tập bản năng có cua tẹt còn bắt đầu pe về lia hu hai pe nơi trong bộ phậnสังคมnó bị pro việt vừa ở bắt bong càng nghe trẻ sẽ đầy trong chỉ vật cả riêng sốt cả vừa càng nghe bình phía cạnh ép xem năng vì thôi dương bừa bừa hay tao miền UPK chặt chẳng á lõ của tụi bàn mình lõ có nó thứ mấy dương quạt chặt mình đủ mà mở nẹt nó mình trời tê cái mình bị chặt dương không kia mình bàn nó dương ở kia tới tam lời kia tới dương bằng ha ấy cũng không niêm cá chạy lệ bờ miền lọ cào rùm lọ tới mình men quan ta đầm bay ở kia xa đầm bay quan ta bằng uất bằng o nông tê tam cả sải chiếu nè để prao tràn pe nứng Việt Nam ở miền bị bắt phải chặt từ với nhẹ cái thì chúng người stress chúng người chịu khó ba chọc rồi mùa màu cho dự việc ở miền này mưa từ nào bóng chọp nâng cái chợ tu sạp nâng là hồ tới khu của ba mình men từ khôi từ khmer cả autism khmer nhé giờ mình được thông nó có miền bị bắt này muối thay dương buộc nâng trở lại pe chởn pe tivi vì ai chlong mê rô bì bộ bọn thằng cúm nâng chlong nâng trong vậy ta miền hướng mình lõ chởn pe anh ấy cặp anh ấy chê anh ấy trong tới dương tự tu là bò miền này cái tiêu ở vị trí miền nâng chởn dương đấy vì nè chlong mê rô rồi sầm ram chứ châu tè dương châu cái lại ruộng nơi dương chlong mê rô bị sầm ram hay nâng mà chỉ nói tiết dương tuổi chất dương khơi nhẹ nâng mình trâu chất chứ hay vì chết tập ho mối vì cao trừ rương tô mà nó nó vì bây giờ nói nâng ấy đấy chỉ cả ta nó ở miền bị bắt cao từ chỉ stress cao từ chỉ depression rồi cao phở phè trơn bị nâng ấy chúng tôi là miền màu miền pế cả tập thói app na đây mình chạm bách lục trình tới notification nâng dương turn off tới sự mẹp càng nghĩa đây mình bị mình chạm bách nhé leave tới group na đây bàn ca tung tăng viết thư ở rùm khan play chat dương á càng nghĩa để chạm bách chỉក្រុម hôn group family ấy nâng dương rẽ xa tục cho tức bên này thời cầm nọt khuôn ai bờ mình chẳng ấy lung khuôn du tới miền Pành Hà phải chặt khuôn ai lên bộ phận sản phẩm social media về lên chui dương về tới chỉ màu rùm khan dương ở dương bắt bằng pe về lên chùm sầm mẹp khuôn ai bắt bằng pe về lên sầm mẹp của khác của xã hay miền bà bò đào phải chặt tiệt phòng chẳng dương cùng nhà sọc tục nơi lừa bị sầm đầy kế hơi bởi châu từ nông
ប្រព័ន្ធហ្នឹងត្រូវកំណត់ដឹងថាមនុស្សវាអញ្ចឹងវាមានអ្នកស្របមានអ្នកប្រឆាំងអញ្ចឹងហើយបើយើងមិនចង់ទេកុំសូវយកចិត្តទុកដាក់ជាមួយពាក្យពេចន៍របស់អ្នកដទៃអីវានាំតែកើតទុកខ្លួនយើងឯងហើយក៏សូវប្រើចំណាយពេលវេលានៅលើវាច្រើនពេកដែរពាក្យសម្ដីរបស់អ្នកដទៃឬក៏ពាក្យគេ comment នៅលើ Facebook ឬក៏ប្រព័ន្ធសង្គមរបស់យើងនឹងវាខ្លះវាប៉ះពាល់ដល់ផ្លូវចិត្តយើងខ្លាំងណាស់បើយើងមិនចេះគិតបើយើងមិនប្រឡែងវាចេញណាយើងកើតទុកដោយសារពាក្យសម្ដីគេនឹងខ្លាំងណាស់នៅយើងធំឡើងទៅវាជួបបញ្ហាច្រើនស្មុគស្មាញពិបាកចិត្តច្រើនអញ្ចឹងនឹកឃើញជួនកាលទៅជាស្ដីបន្ទោសម៉ែឪមិនដឹងបង្កើតខ្ញុំមកធ្វើអីវើខ្ញុំជួបបញ្ហាកើតទុកច្រើនអញ្ចឹងអ្នកខ្លះទៅចង់កាលពីទូចង់ធំដល់ពេលធំពិបាកស្មុគស្មាញច្រើនវិញចង់ទៅទូចវិញណាហើយហ្នឹងជាមូលហេតុនៃសេចក្តីទុក្ខគឺថាវាមិនបានអីដូចចិត្តដល់មិនបានអីដូចចិត្តទៅវាទុកទោមនោះអញ្ចឹងទៅអត់ព្រមទទួលស្គាល់ការពិតបើនិយាយពីថាហេតុអីបានម៉ែបង្កើតខ្ញុំមកអានឹងវាជារឿងដំណើរនៃកម្មផលត្រូវមកជួបគ្នានិស័យសន្សំមកជាមួយគ្នាត្រូវជួបគ្នាយើងទៅខាត់ទៅហាមមិនបើកម្មវាមានវាត្រូវតែបន្តជាតិកំណើតចឹងដរាបណាមិនទាន់អស់កិលេសក្នុងខ្លួនហ្នឹងវាដំណើរវាវត្តសង្សារហ្នឹងត្រូវលិចអណ្ដែតទៅហើយមិនម្ដងជួបម៉ែនេះម្ដងជួបម៉ែនោះម្ដងកើតនៅស្រុកនេះម្ដងកើតនៅស្រុកនោះម្ដងជួបគ្រួសារប្តីប្រពន្ធនេះម្ដងជួបគ្រួសារប្តីប្រពន្ធនោះអញ្ចឹងវាតូលក្នុងសង្សារវត្តហ្នឹងมันមានទីបំផុតទេអញ្ចឹងយើងមិនអាចបន្ទោសអ្នកណាបានទេយើងស្ថិតនៅក្នុងរង្វង់នៃការកើតចាស់ឈឺស្លាប់វិលវល់ហ្នឹងវាអញ្ចឹងឯងតតែរវិធីបំពេញបុណ្យបង្កើនបញ្ញាឲ្យរួចផុតពីសង្សារវដ្តហ្នឹងអាហ្នឹងទើបរួចផុតពីជាតិកំណើតលែងមានទុក្ខទៀតដែរឲ្យវាតលព្រមទទួលស្គាល់ការពិតហើយអរគុណពុកម៉ែទៅបានមានឧបនិស្ស័យមកកើតជាមួយគាត់ខំចិញ្ចឹមបីបែកថែរក្សាបិទថាគ្រប់គ្រាន់មិនគ្រប់គ្រាន់យ៉ាងម៉េចក៏យើងនៅតែឲ្យតម្លៃគោរពគុណនៃការលះបង់របស់គាត់ចំពោះយើងដែរហើយជីវិតវាមានបញ្ហាវាជារឿងធម្មតានៃជីវិតអត់មានអ្នកណាជៀសផុតឬក៏រត់គេចទៅណាចង់ទៅនៅអាមេរិកឲ្យផុតរឿងនៅអាមេរិកនៅអូស្ត្រាលីបញ្ហាស្មុគស្មាញនៅនឹងអ្នកក្រមានទុកដោយអ្នកក្របានមានលុយមានកាក់ហើយទៅឆ្លោះគ្នាអីមានទុកដោយមានអញ្ចឹងទៅអ្នកទូចមានទុកដោយទូចអ្នកធំមានទុកដោយធំរឿងគ្រប់គ្នាត្រូវប្រឈមមុខដោះស្រាយបើមិនដើរនៅក្នុងផ្លូវត្រូវសមាបដិបទាមិនមានសមាធិយល់ត្រូវប្រព្រឹត្តផ្ដេសផ្ដាស់ទៅទាំងអស់គ្នាសិតតែមានទុកអញ្ចឹងបានជាយើងត្រូវមានបញ្ញារៀនដើរក្នុងផ្លូវត្រូវមានសមាធិយល់ថាអ្វីល្អគួរធ្វើអ្វីអាក្រក់គួរលះបង់ស្ដាប់ធម៌អប់រំចិត្តគ្រប់គ្រងកំហឹងមួម៉ៅចំណែននិន្ទាឈ្នានេះមានបញ្ញាកំណត់ដឹងថាសត្វលោកខុសគ្នាអញ្ចឹងគេជួបរឿងគេយើងជួបរឿងយើងហើយយើងជួបរឿងណាយើងដោះរឿងនឹងទៅដោះហើយទៅមុខទៀតទៅមិនសំពីងសំពងមិនស្ដីបន្ទោសមកពីម៉ែមកពីអ្នកនេះអ្នកនោះធ្វើឲ្យខ្ញុំអញ្ចឹងអត់ទេហើយជីវិតនឹងសំពីមកវាផ្សេងគ្នាជួបរឿងផ្សេងគ្នាអញ្ចឹងវាអត់ទៅធ្ងន់វាអត់ទៅកើតទុក្ខហើយយើងដើរនៅក្នុងផ្លូវត្រូវផ្លូវជាកុសលវាអត់សូវជួបបញ្ហាខ្លាំងទេហើយបើយើង
ខំធ្វើល្អហើយថាបញ្ជួបរឿងអកុសលចេះចុះអាហ្នឹងយើងខាត់មិនបានទេពីព្រោះអំណាចនៃកម្មហ្នឹងគ្មានអ្នកណាទៅខាត់បានទេណតិកម្មងសម្ងពលំសំបីតែព្រះអង្គខ្លួនព្រះអង្គហ្នឹងពេលខ្លះត្រូវបាយឆាន់បានឆាន់បាយសេះពេលខ្លះគេជេរពេលខ្លះធ្លាក់ព្រះលោហិតឈាមហូរមកហ្នឹងព្រះផងព្រះអង្គគិចមិនបានអញ្ចឹងកម្លាំងកម្មត្រូវតែប្រឈមមុខត្រូវតែដោះស្រាយត្រូវតែទៅមុខមានកំណត់មានបញ្ញាកំណត់ដឹងអញ្ចឹងយើងអត់ទេបើថាយើងចង់ឲ្យរួចផុតពីទុក្ខហ្នឹងរួចផុតពីជាតិកំណើតហ្នឹងសំបុណ្យបារមីបញ្ញាស្ដាប់ពធចម្រើនវិបស្សនាឃើញនៅសង្សារវដ្តជាទុក្ខហើយបំពេញបុណ្យកុសលបានជាឧបនិស្ស័យនៃការរួចផុតចាកទុក្ខនៅជាតិណាមួយអញ្ចឹងទៅដោយអំណាចនៃការបានស្ដាប់នៅពធរបស់ព្រះសម្មាសម្ពុទ្ធអានឹងបានរួចផុតពីទុក្ខមែនបើគ្រាន់តែតឹងធូងខ្ញុំហេតុអីបកើតខ្ញុំមកអានឹងក្នុងធម៌ហៅវិភវៈតណ្ហាមិនចង់កើតអានឹងក៏ជាហេតុនាំឲ្យកើតទុក្ខដែរអញ្ចឹងតើហ៊ានសម្របខ្លួនហ៊ានបំពេញបុណ្យបារមីរឿយរៀនសំបញ្ញាទើបយើងមិនសូវកើតទុក្ខមនុស្សដែលនៅក្បែរខ្លួនយើងជាប្រចាំដូចជាក្រុមគ្រួសារឬក៏មិត្តរួមការងារនឹងមានឥទ្ធិពលខ្លាំងមកលើផ្លូវចិត្តរបៀបគិតរបស់យើងនៅក្នុងធម៌សម្ដែងពីការសែបគប់នៅក្នុងក្បួនវិទ្យាសាស្ត្រនិយាយពីគុណភាពនៃទំនាក់ទំនងរបស់មនុស្សនៅជុំវិញខ្លួននឹងបើទំនាក់ទំនងនឹងល្អផ្លូវចិត្តនឹងក៏ល្អអាយុនឹងក៏វែងបើទំនាក់ទំនងមិនល្អអានឹងផ្លូវចិត្តនឹងមិនសុខហើយអាយុខ្លីហើយមិនដូចថាវាស្មុគវាស្មាញវាបាក់ចិត្តវាទើសវាទាស់យើងតើយើងគ្រប់គ្នាទាំងយើងនឹងគេប្រយ័ត្នប្រយែងពាក្យសម្ដីអាកប្បកិរិយាចេតនាការប្រព្រឹត្តនឹងកុំឲ្យចេតថាចេតស្ដីបឈឺឌឺដងនិយាយកាច់ប្រខូចបន្ថែមបន្ថយពលឹះដែលវាប៉ះពាល់ដល់សតិអារម្មណ៍ហើយនឹងស្ថានភាពផ្លូវចិត្តរបស់ញាតិមិត្តបងប្អូនឬក៏មិត្តរួមការងារនឹងហើយទាំងកើតទុកទាំងយើងទាំងគេទាំងអស់គ្នានឹងទាំងអ្នកនិយាយពីឈឺឌឺដងទាំងអ្នកទទួលពាក្យពីឈឺឌឺដងហ្នឹងបើមិនចេះគិតទេមានទុកតាមផ្លូវចិត្តនឹងរ៉ាំរ៉ៃទៅខ្ញុំកណាត់មកពីភាសាធ្លាប់ទទួលពាក្យពីកូនចៅមួយចំនួនក៏ផ្ញើសារមកពេលខ្លះលោកពុកអ្នកម្ដាយលោកធម្មតាស្ដីបដៅជារឿងល្អហើយមិនខុសទាស់ប៉ុន្តែពេលខ្លះពាក្យសម្ដីមិនសមរម្យឬក៏តគោះបោះបោកខ្លាំងពេកទៅក៏ធ្វើឲ្យប៉ះពាល់ផ្លូវចិត្តរបស់កូនចៅដែរអញ្ចឹងតើយើងប្រយ័ត្នប្រយែងទាំងអស់គ្នាកូនចៅខ្លួនឯងហ្នឹងក៏ត្រូវគិតអំពីស្ថានភាពផ្លូវចិត្តរបស់ឪពុកម្ដាយដែរពីព្រោះគាត់ខំចាំបីបាច់ថែរក្សាមកពេលខ្លះសម្ដីសម្ដៅយើងយ៉ាងថ្លោសជាមួយគាត់ទៅធ្វើឲ្យគាត់ទទួលយកអត់បាន
ក្នុងនាមជាអ្នកមើលថែលះបង់សពគ្រប់បែបយ៉ាងហើយសម្ដីយើងវារៀងទៅតឹងទឹះទៅក៏គាត់ប៉ះពាល់ផ្លូវចិត្តរបស់គាត់ពុកម្ដាយក៏ពេលខ្លះទៅអាងតែខ្លួនឯងជាម៉ែជាឪទៅបើនឹងមិនខ្ញុំកណាត់ថាភាពទទួលមកគឺថាគឺដាក់គំនាបគៀបសង្កត់ពាក្យសម្ដីជេរបន្តិចផ្ដាសាទៅអាហ្នឹងក៏ជារឿងមិនល្អវាប៉ះពាល់ផ្លូវចិត្តរបស់កូនហ្នឹងវែងឆ្ងាយរហូតដល់ចៅទៅទៀតផងញោមម្នាក់នោះម្ដាយគាត់គិតទៅពីខោកគិតទៅពីក្បាលនឹងចាននឹងវែកឲ្យតែមានដល់ពេលគាត់មានគ្រួសារមានកូនមានចៅគាត់អារម្មណ៍ដែលភ័យតក់ស្លុតនឹងម៉ែធ្វើបាបហ្នឹងវានៅក្នុងខ្លួនគាត់រហូតដល់គាត់មានវិបត្តិផ្លូវចិត្តខ្លួនគាត់ចាស់ហើយនឹងនៅតែបន្តស្មារតីការបាក់ស្មារតីនឹងរហូតមកឲ្យហូបថ្នាំផ្លូវចិត្តរហូតមកឲ្យឆ្លងទៅដល់កូនគាត់ទៅទៀតផងអានឹងជារឿងមួយដែលយើងហ៊ានស្វែងយល់អំពីឥទ្ធិពលនៃពាក្យសម្ដីអាកប្បកិរិយារបស់យើងហើយយើងអាណិតដល់អ្នកដែលនៅជុំវិញខ្លួនយើងនឹងយើងនិយាយស្ដីកប្បកិរិយានឹងពិនិត្យមើលចេតនាថានិយាយចង់ឲ្យល្អហើយព្រះអង្គឲ្យយើងរើសពេលវេលាក្នុងការនិយាយហើយនិយាយដោយចិត្តមេត្តាទៀតផងមិនមែនអាំងតែត្រូវឲ្យមុងម៉ាំងឈងឆាំងទៅវាធ្វើឲ្យទទួលយកក៏អត់បានកែក៏អត់កើតពីព្រោះវាទោសៈទូមនោះពីក្នុងចិត្តទៅនិយាយក្នុងន័យនេះមិនមែនបានថាបដ ாய் ធ្វើមិនធ្វើទៅទេព្រះពុទ្ធក៏ព្រះអង្គស្ដីបដៅណែនាំប៉ុន្តែព្រះអង្គអត់មានទោសៈចិត្តខឹងក្រោធជេរបតិចផ្ដាសាយដែលប្រាប់ណែនាំស្ដីបដៅថាវាខុសចេះវាមិនត្រូវវាមិនសមវាមិនគួរធ្វើអីចឹងទៅព្រះអង្គបដៅភិក្ខុសង្ឃនឹងច្រើនបែបច្រើនយ៉ាងណាអញ្ចឹងយើងរៀនផ្ដល់កម្លាំងចិត្តតាមរយៈពាក្យសម្ដីវិញទៅយើងយកបុណ្យពីវាចាយើងមាត់របស់យើងនេះអាចបង្កើតបុណ្យក៏បានអាចបង្កើតមហាបាបក៏បានដែរនិយាយបង្កាច់បខូចបឈឺឌឺដងនិយាយឲ្យគេឆ្លោះគ្នាអីហ្នឹងបាបច្រើនមែនតើពេលផ្ទុយទៅវិញបើអ្នកដែលមានចិត្តមេត្តាមានបញ្ញាហ្នឹងគេឆ្លោះគ្នានិយាយឲ្យគេជុំគ្នាវិញបើគេជុំគ្នាហើយនិយាយការពារធ្វើម៉េចឲ្យគេបានល្អប្រសើរហ្នឹងកំពូលមហាបុណ្យណាស់ដោយកម្លាំងនៃចេតនាល្អហ្នឹងហើយនឹងមានបញ្ញាស្មារតីដូចព្រះសម្មាសម្ពុទ្ធព្រះអង្គប្រើតែវិចាររបស់ព្រះអង្គតែផ្សព្វផ្សាយពធ2500ជាងឆ្នាំហើយហ្នឹងពាក្យសម្ដីរបស់ព្រះអង្គហ្នឹងនៅមានតម្លៃរហូតដល់សប្តាហ៍ថ្ងៃគេគ្រប់គេថ្វាយគុំព្រះអង្គដោយបតីករណាដោយព្រះបញ្ញាញាណពាក្យសម្ដីជួយរំដោះទុក្ខអ្នកដទៃឲ្យបានរួចផុតពីទុក្ខកង្វល់តាមផ្លូវចិត្តហ្នឹងអញ្ចឹងយើងរៀនរក្សាចិត្តរបស់យើងរក្សាកាយរបស់យើងរក្សាវាចារបស់យើងផ្ដល់សេចក្តីស្រឡាញ់ឲ្យខ្លួនឯងហើយក៏កុំជះនៅកំហឹងឬក៏ផ្ដល់ភាពក្តៅក្រហាយដល់អ្នកនៅក្បែរពីព្រោះវាកម្មពៀយើងជេរយើងប្រកាច់ប្រខូចគេទុំបានគេជេរគេប្រកាច់ប្រខូចយើងវិញវាពៀវេរាទៅមកអត់ចេះចប់អត់ចេះហើយបច្ចុប្បន្នយើងធ្វើដាក់គេអញ្ចឹងថ្ងៃណាមួយឬក៏ជាតិណាមួយទៅក្រោយគេធ្វើដាក់យើងវិញយើងកើតទុកមិនសុខចិត្តមួម៉ៅអញ្ចឹងពៀវេរានឹងវិលទៅវិលមកអញ្ចឹងកុំឲ្យពៀនឹងវាវិលទៅវិលមកអញ្ចឹងយើងរៀនរក្សាកាយវិចារឲ្យបានល្អបើគាត់ជាមនុស្សមិនមានហេតុផលអីធំទៅគួរយើងរក្សាចិត្តនៅតែនិយាយនៅតែប្រាប់ថាខ្ញុំចេះទេអីអញ្ចឹងទៅប៉ុន្តែគុំមិនមានគំនិតចងគំនុំគុំគួន
ហើយសំដីសំដៅអាក្រក់ដាក់វិញទៅយើងក៏វាអាក្រក់តាមសំដីសំដៅយើងហ្នឹងទៅដែរអញ្ចឹងតើរៀនរក្សាទាំងអស់គ្នាដើម្បីឲ្យបានសុខហ្នឹងវាត្រូវទាំងអស់គ្នាទាំងសងខាងហ្នឹងរៀនស្វែងយល់អំពីសេចក្តីប្រាថ្នារបស់គ្នាទៅវិញទៅមកហើយมันមានបំណងអាក្រក់ចង់ឲ្យគេបានទុកក្តៅកាហាយវិនិច្ឆ័យទេគឺមានមេត្តាចិត្តនឹងឲ្យគេបានសុខមេត្តាកាយកម្មជួយគេតាមអ្វីដែលយើងជួយបានមេត្តាវិច័យកម្មពាក្យសម្ដីពីរោះពិសាល្អចេតនាល្អមេត្តាមនោកម្មក្នុងចិត្តនឹងអត់មានទៅចំណែននិន្ទាឈ្នានេះទេឲ្យតែគេបានសុខទៅសប្បាយអាហ្នឹងយើងបានបនមួយគឺយើងតិចចិត្តយើងអត់កុហកកាហាយទេបានបនមួយទៀតបានជាទីស្រឡាញ់នៃមនុស្សនិងទេវតាហើយมันមានសត្រូវអីណាអ្នកណាស្អប់គុំគួនអីច្រើនទេដោយសារយើងវាអត់បកសត្រូវនៅខាងក្នុងចិត្តនេះហ្នឹងយើងរៀនរក្សាកាយវិចារយើងទាំងអស់គ្នាយើងឈ្មោះថាផ្ដល់សេចក្តីសុខឲ្យខ្លួនឯងផងឈ្មោះថាផ្ដល់សេចក្តីសុខឲ្យអ្នកដទៃផងមានបងប្អូនមួយចំនួនផ្ញើសារមកថាដូចតែគាត់នៅក្មេងប៉ុន្តែស្មុគស្មាញពិបាក stress មានសម្ពាធច្រើនណាថ្មគិតវាអាចថាមានសម្ពាធនៅក្នុងគ្រួសារសម្ពាធនៅសាលាសម្ពាធមនុស្សជុំវិញខ្លួនហ្នឹងដូចថាក្នុងគ្រួសារជួនកាលមិនមានការយល់ចិត្តអីស្រឡាញ់ឲ្យបានកក់ក្ដៅមានតការស្ដីបន្ទោសថាជាបតិចដាក់គំនាបគៀបសង្កត់អាត្មាធ្លាប់ជួបដែរគាត់ពេលខ្លះគាត់ដូចថាងុំក្នុងចិត្តអ្វីដែលគាត់មានវិបត្តិហើយក៏អត់ហ៊ាននិយាយនៅក្នុងគ្រួសារហ្នឹងក៏មានអ្នកខ្លះទៀតដូចតែមានសម្ពាធពីសាលាលោកគ្រូដាក់ការងារឲ្យច្រើនរៀនច្រើនមុខវិជ្ជាពេលខ្លះរៀនពី3សាលាទៀតអាហ្នឹងក៏មានបញ្ហាប៉ះពាល់ដល់សម្ពាធផ្លូវចិត្តហ្នឹងខ្លាំងដែរនិយាយចឹងមិនមែនន័យថាមិនឲ្យរៀនខ្ជិលទេប៉ុន្តែគាត់ថារៀនលៃលោកពេលវេលាសម្រាប់ទាំងសុខភាពផ្លូវកាយទាំងសុខភាពផ្លូវចិត្តទាំងចំណេះដឹងបើខ្វះណាមួយក៏យើងវាអត់បានសុខដែរឧទាហរណ៍ថាឈឺច្រើនហើយធ្វើម៉េចយកចំណេះដឹងទៅធ្វើអីគេបើដេកនឹងទេម្យ៉ាងទៀតឧទាហរណ៍ថារៀនដល់ណាដល់នៃបណ្ឌិតអនុបណ្ឌិតអីប៉ុណ្ណាមួម៉ៅក្តៅក្រហាយជាបន្តិចខ្ញុំគណៈសមភាពធ្លាប់ជួបខ្លួនឯងញាតិញោមគាត់រៀនបានច្រើនមិនតិចមិនទួចអីចប់បណ្ឌិតអស់ហើយប៉ុន្តែក្នុងចិត្តហ្នឹងសឹងផ្ទុះសឹងចងកហើយអាហ្នឹងដូចថាស្ថានភាពផ្លូវចិត្តវាអត់ល្អចំណេះដឹងមានប៉ុន្តែការរក្សាសុខភាពផ្លូវចិត្តហ្នឹងអត់សូវសម្បូរធ្វើឲ្យមានបញ្ហាអញ្ចឹងតើឲ្យវាមាន balance ហើយមានតុល្យភាពនឹងគ្នាហើយអាស្ថានភាពផ្លូវចិត្តហ្នឹងវាមិនមែនទៅអញ្ចឹងភ្លាមទេវាសំឧទាហរណ៍ថាអន់ចិត្តនឹងសំរឿយទៅវាទៅជាដំបៅក្នុងទ្រូងអញ្ចឹងតើដល់ពេលមានបញ្ហា
vậy tới ở hủi hơi hao hao chứ cùng sư áo của sau tục dù bị tu ở bị tu về cua thạ tầng khuôn dương cua thạ tầng nơi các bài khuôn dương hay nè nơi các bài nó có cua bây giờ anh bị sầm đầy cài bị ca cặp cái giá đấy bị bùa dương về miền tầm nè tầm đông kia từ bình tầm màu về miền atipol từ lừa kia từ bình tầm màu bị sầm đầy cặp cái giá nó vừa tới vừa kia chư chập bị chư đưa đòn tới kia nó chư với dương miền bạp đại hay miền bạp với vul vul cùng đông cùng cuốn kia tới hay tôi là hiện đôi tha anh nát kia sầm lặng đòi chặt mê ta hay ca bà đại này nóm nó côประกอบដោយបញ្ញាមិនមែនទាំងកំរោលកំហឹងទៅវាទទួលយកអត់បានហើយប៉ះពាល់ដល់សុខភាពផ្លូវចិត្តដល់អ្នកដែលទទួលការណែនាំខ្ញុំគណៈសមាភិបធ្លាប់ជួបញោមដែលម៉ែគាត់ចេញខោកចូលខោកមានចានខោកចានមានវែកខោកវែកហើយចឹងគាត់ស្លុតក្នុងចិត្តរបស់គាត់ដែលម្ដាយគាត់ដាក់សម្ពាធខ្លាំងពេកចឹងទៅរហូតដល់គាត់អាយុ50-60ហើយនឹងគាត់មានវិបត្តិផ្លូវចិត្តលេបថ្នាំរហូតដល់សពថ្ងៃហើយអាជំងឺនឹងឆ្លងដល់កូនគាត់ទៅទៀតអានឹងដូចថាវាជាប់នៅក្នុងចិត្តម៉ែដល់កូនមកវាឆ្លងតែនៅសាលារៀនក៏សិស្សទទួលរងសម្ពាធផ្លូវចិត្តនឹងមកផ្នែកដែរមួយពីរឿងសម្ពាធការសិក្សាថាត្រូវផឹងហ៊ានឲ្យបានល្អឲ្យប្រកែពីសម្ពាធពីមិត្តភ័ក្តិឧទាហរណ៍ថាជួនកាលឃើញគេល្អឃើញគេមានទូរស័ព្ទឃើញគេមានម៉ូតូហើយឯងនេះវាអន់អញ្ចឹងវាដាក់សម្ពាធមកលើខ្លួនឯងថាតូចចិត្តនឹងវាសនាតូចចិត្តនឹងម៉ែតូចចិត្តនឹងឪអីចឹងតែហ្នឹងតើហ៊ានទម្លាក់ទៅហើយវាសនាមនុស្សមិនដូចគ្នាទេយើងប្រឹងទៅអាហ្នឹងបនចាស់របស់គេហើយបើគេស៊ីបនចាស់ហ្នឹងអត់ប្រឹងធ្វើបនថ្មីអាហ្នឹងអស់ហើយមិនម៉ែឪមិនអាចជួយបានទេយើងត្រូវប្រឹងបនថ្មីរបស់យើងហើយយើងទទួលផលរបស់យើងនៅថ្ងៃខាងមុខវិញសម្ពាយបនហ្នឹងវាខុសគ្នាអញ្ចឹងហើយមកជូនជាយោបល់ដែរដូចថាបងប្អូនក៏គុំទម្លាប់និយាយពីឈឺឌឺដងធ្វើឲ្យគេឈឺចាប់អីចឹងទៅឬក៏សម្លុតគម្រាមកំហែងឬក៏ពេលខ្លះទៅរាល់ថ្ងៃហ្នឹងនៅក្នុងប្រព័ន្ធសង្គម Facebook ឬក៏ TikTok អីហ្នឹងបញ្ចេញធ្វើម៉េចឲ្យគេក្តៅក្រហាយហើយហ្នឹងវាមានកម្មពៀវរាគេក្តៅមែនប៉ុន្តែយើងជាប់ពៀវរាមិនសុខទេទៅមុខទៅក្រោយហ្នឹងយើងមានសេចក្តីទុកជាប់តាមខ្លួនយើងទៅហើយដូចថាបញ្ហារឿងជីវភាពសង្គមហ្នឹងក៏អញ្ចឹងដែររាល់ថ្ងៃហ្នឹងបច្ចេកវិទ្យាវាជឿនលឿនពេកហើយពេលខ្លះយើងគិតតែពីនៅមុខទូរស័ព្ទត្រិលចុះត្រិលឡើងអត់គិតធ្វើអីការងារអីឲ្យពិតប្រាកដទេវាអត់មានបានអីវាបានតែឆ្លងរោគពីប្រព័ន្ធសង្គមនឹងមកវិញធ្វើឲ្យមួម៉ៅអ្នកចំណាយពេលច្រើនពេកហ្នឹងតាមក្បួនវិទ្យាសាស្ត្រការស្រាវជ្រាវហ្នឹងក៏បង្ហាញដែរវា stress រហូតដល់កើតទៅជា depression ខឹងអ្នកនេះទាស់ចិត្តនឹងអ្នកនោះជេរទៅតមកអាហ្នឹងសិតតែសំភ្លើងតាមិនមែនហាមគាត់មិនឲ្យមើលទេប៉ុន្តែថាត្រូវឲ្យមានតុល្យភាពរវាងការរៀនសូត្ររវាងការសម្រាកហើយនឹងការមើលហ្នឹងចំណាយពេលខ្លះអត់គ្រប់ខ្លះអត់បានការលីសចោលទៅ app ខ្លះអត់ប្រយោជន៍លុបចោលទៅហើយ notification ហ្នឹងកុំឲ្យវាតឹងខូចខួរក្បាលយើងហើយបែកអារម្មណ៍ហើយតែបែកអារម្មណ៍ថ្ងៃក្រោយមានវិបត្តិគេមិនលក់ស្មុកស្មាញគិតច្រើនលវាយដោយសារអាការរំខានរឿយនឹងឯងហើយហ្នឹងអត់មានពីណាទេយើងអ្នកសំខ្លួនយើងនឹងយូរផលប៉ះពាល់ហ្នឹងមកខ្លួនយើងវិញអញ្ចឹងតើតែយើងប្រយ័ត្នប្រយែងទាំងអស់គ្នាបើឧទាហរណ៍ថាមានរឿងអីជាមួយបងប្អូនអីនិយាយគ្នាហើយកុំអោបកសោបរំលឹកម្លើកញឹកញាប់ពេកវាក្តៅក្រហាយហើយអ្នកដែលរំលឹកម្លើកហ្នឹងក៏គួរអាណិតតិចដល់អ្នកស្ដាប់ដែរកុំចេះតែកកោកកាយមកធ្វើឲ្យក្តៅក្រហាយរឿងទូចខ្លាយទៅជារឿងធំវាជួយចប់ទៅរឿងហ្នឹងកុំដូចថាធ
ធ្វើឲ្យឆេះឡើងវិញវាអត់បានវាប្រយោជន៍ហើយអានឹងទី1ទី2អាការសំឧបនិស្ស័យក្នុងចិត្តតូចចិត្តអន់ចិត្តស្ដីបន្ទោសមិនគួរណាអញ្ចឹងអាហ្នឹងកុំអាហ្នឹងរឿងហ្នឹងហួសហើយកុំនាំគ្រឿងក្តៅក្រហាយហ្នឹងមកក្នុងចិត្តទៀតចប់ហើយតះទៅមុខទៀតអាសំបនិស្ស័យហ្នឹងអាការខ្សឹបដាក់ខ្លួនឯងហ្នឹងមានឥទ្ធិពលខ្លាំងលើផ្លូវចិត្តរបស់យើងណាហើយតើមានពេលរៀនទូស្គាល់ការពិតថាហ្នឹងហើយជីវិតហ្នឹងខុសគ្នាចឹងម៉ែយើងគ្រួសារយើងមិនដូចគ្នាប្រឹងទៅហើយមានពេលស្ដាប់ធម៌អប់រំចិត្តមានពេលធ្វើសមាធិមានពេលនៅជាមួយមិត្តភ័ក្តិល្អអ្នកដែលនាំរឿងល្អណែនាំឲ្យដើរក្នុងផ្លូវត្រូវនៅជាមួយអ្នកនឹងយើងបានចម្រើនទាំងចំណេះចម្រើនទាំងសុខភាពផ្លូវចិត្តទាំងសុខភាពផ្លូវកាយយើងល្អអានឹងទើបរស់នៅបានយូរហើយយើងបានមានពេលបំពេញបុណ្យពេញកុសលហើយរស់នៅដោយសុភមង្គលចិត្តតាមអត្ថន័យមានន័យថាការសន្សំសន្តានក្នុងសន្តានចិត្តយើងវាមានសន្តានល្អសន្តានមិនល្អសន្តានមិនល្អមានដូចថាអន់ចិត្តតូចចិត្តមួម៉ៅចំណែនឈ្នាននេះប្រៀបធៀបប៉ុណ្ណាំងប្រជែងភ័យស្ដាយព្រួយបារម្ភហួសហេតុរវើរវាយគិតទៅពីទៅពីចិត្តមិននឹងណោចឹងតើកាលណាមានធាតុមិនល្អនឹងនៅក្នុងចិត្តច្រើនចិត្តនឹងវាច្បុកច្បល់ចិត្តនឹងវាក្តៅក្រហល់កាហាយរហូតដល់អ្នកខ្លះកើតទៅជាជំងឺផ្លូវចិត្តខូចសតិទៅទៀតក៏មានដែរដោយសារទម្លាប់សន្សំនៅធាតុមិនល្អហ្នឹងនៅក្នុងខ្លួនមិនមានឱកាសបានអប់រំណែនាំបណ្ដុះនិស្ស័យល្អខ្សែគប់មនុស្សល្អប្រមូលនៅធាតុល្អទុកក្នុងចិត្តណាវាសបោធាតុអក្រក់ហ្នឹងមិនសក់ទេវើរវាយមួម៉ៅក្តៅកាហាយដេកមិនលក់បាក់មិនហើយពេលយប់នឹងវើរវាយទៅជាងតើយើងរៀនទាញចិត្តហ្នឹងឲ្យមកនៅក្នុងកន្លងត្រូវដូចថាឲ្យចេះខន្តីទៅកំណត់ដឹងថាជីវិតហ្នឹងវាមានរឿងចឹងហើយល្អខ្លះមិនល្អខ្លះចឹងទ្រាំហើយឲ្យមានស្មារតីនៅខ្លួនដឹងពីសកម្មភាពដេកដើរឈរអង្គុយហ្នឹងកុំឲ្យខ្មែរយើងហៅពលឹងអត់នៅខ្លួនកុំឲ្យទៅហើយខ្លួននៅនឹងចិត្តទៅឯណានោះទៅហើយយូរទៅខូចសតិដោយសារយើងប្រឡែងចិត្តនឹងឲ្យវាដើរអត់មានអ្នកជួយការពារគឺស្មារតីហ្នឹងឯងហើយកាត់បន្ថយការភ័យព្រួយបារម្ភហួសហេតុឧបមាថារឿងវាមិនទាន់កើតឡើងទេនឹងយើងមិនអាចដឹងមុនបានទេហើយប្រឹងធ្វើកិច្ចការងារណាដែលយើងត្រូវធ្វើនោះឲ្យអស់ពីចិត្តទៅត្រៀមសម្រាប់ថ្ងៃស្អែកប៉ុន្តែយើងក៏ត្រៀមទទួលដែរថាវាជួបរឿងណាក៏យើងត្រូវតែប្រឈមមុខដែរពីព្រោះគ្មានអ្នកណាអាចកំណត់ដឹងថាស្អែកត្រូវតែចេះត្រូវតែចុះបានទេអញ្ចឹងហ្នឹងខ្ញុំប្រឹងអស់ពីសមត្ថភាពខ្ញុំហើយ
ធ្វើម៉េចបើវាត្រូវជួបអញ្ចឹងអានឹងសម្រាប់សេចក្តីទុកព្រួយណាហើយបើមានរឿងដែលហួសហើយអញ្ចឹងមិនដេករំលឹករំលើកកោកកាយស្ដីបន្ទោសគេស្ដីបន្ទោសខ្លួនឯងអីទេឥឡូវហួសទៅហើយយើងដេកកើតទុកដៅកាយគោវាមិនបានអីមកវិញដែរអញ្ចឹងចាត់ទុកថាជាផលបាបចុះហើយដោះស្រាយទៅធ្វើម៉េចអានឹងបើនិយាយពីកម្មផលវាសិតតែមានកម្មជាហេតុទេបានវាចេញជាផលអញ្ចឹងមកវាអត់មានរឿងអីចៃដន្យទេវាសិតតែជាដំណើរនៃសង្ខារវាមានហេតុរបស់វាអញ្ចឹងហើយគោមិនទៅចំណែននិន្ទាអីអ្នកណាដែរឃើញគេមានឃើញគេបានក៏ត្រេកអរអនុមោទនាគេបានសុខទៅបនគេវាមិនសមតិចតិចចឹងអាហ្នឹងមិនអាចថាអូយខ្ញុំបួរវាយមិនស្ងប់ទេមានស្អីឲ្យខ្ញុំបានស្ងប់មកអាហ្នឹងលេបថ្នាំមកគ្រាប់មិនអាចព្យាបាលឲ្យស្ងប់ភ្លាមបានទេវាត្រូវការពេលវេលានៅក្បែរមនុស្សល្អជាសប្បុរសអាសាស្ដាប់ធម៌រឿយអាសាអានសិភៅធម៌អាសាមើលអីហ្នឹងកុំសូវមើលរឿងក្តៅក្រហល់កាហាយច្បុកច្បល់បើយើងមើលទៅវាច្បុកច្បល់តាមរឿងដែរអញ្ចឹងតើកាត់បន្ថយនៅក្នុងធម៌លោកហៅឲ្យសង្រួមឥន្ទ្រីណាសង្រួមហ្នឹងគឺថាកុំឲ្យចេះតែយកចិត្តហ្នឹងទៅជ្លក់នឹងភ្លើងជ្លក់នឹងក្តៅក្រហាយឬក៏ស្ថិតនៅក្បែរមនុស្សអវិជ្ជមាននាំរឿងក្តៅក្រហាយមាននេះវាចេះអានោះវាចុះហើយយើងលួងតាមហើយមិនសូវពេញចិត្តជាមួយអ្នកនឹងផងគេលើកមកត្រូវគ្នាអញ្ចឹងតើប្រយ័ត្នប្រយែងការខ្សែគប់ប្រយ័ត្នប្រយែងការមើលការស្ដាប់ជារឿយហ្នឹងហើយនឹងការសន្សំសន្តានយើងនៅម្នាក់ឯងយើងម្លឹកម្លើកអីនៅក្នុងចិត្តហ្នឹងបើយើងម្លឹកម្លើករឿងក្តៅក្រហល់កាយវាមិនសមទីចឹងបានជានៅក្នុងធម៌ឲ្យយើងបដូរចិត្តឲ្យនឹកដល់អំពើល្អដែលខ្លួនបានធ្វើទានដែលបានធ្វើហើយសិលដែលបានរក្សាហើយនឹកដល់គុណពុទ្ធនឹកដល់គុណពធនឹកដល់គុណប្រសង្ឃនឹកដល់មេត្តាទៅរៀនផ្ដល់សេចក្តីស្រឡាញ់ដល់ខ្លួនឯងសូមឲ្យខ្ញុំបានសុខរួចផុតពីទុក្ខសូមកុំឲ្យខ្ញុំមានពៀសូមកុំឲ្យខ្ញុំមានព្យាបាទអញ្ចឹងទៅហើយផ្សាយសេចក្តីស្រឡាញ់ទាំងអស់សូមឲ្យសពសត្វទាំងអស់បានសុខរួចផុតពីទុក្ខឲ្យចិត្តហ្នឹងវាស្ថិតនៅក្នុងអារម្មណ៍នៃកម្មដ្ឋានមានអានាបានសតិដកដង្ហើមចេញដកដង្ហើមចូលអញ្ចឹងទៅមានអនុសតិផ្សេងទៀតអារម្មណ៍នៃកម្មដ្ឋានហ្នឹងអញ្ចឹងចិត្តហ្នឹងវាផ្អៀងមកផ្នែកខាងអារម្មណ៍នាំឲ្យស្ងប់នាំឲ្យត្រជាក់សบายចិត្តនឹងទីស្ងប់ស្ងាត់សบายចិត្តនឹងពធសบายចិត្តនឹងគុណរបស់ពុទ្ធសบายចិត្តនឹងមនុស្សមានគុណធម៌សប្បុរសអញ្ចឹងយើងផ្អៀងចិត្តបដោតចិត្តមកលើធាតុល្អហ្នឹងអានឹងដូចយើងយកស្លឹកឈូកមកខ្ចប់ផ្កាម្លិះវាក្អូបហើយបើបដោយចិត្តឲ្យទៅប្រឡាក់ប្រឡូកជាមួយនឹងអកុសលឬក្តៅក្រហាយទៅវាដូចយកស្លឹកឈូកទៅប្រឡាក់ប្រហុកវាធំក្លិនប្រហុកហើយប៉ុន្តែនឹងត្រូវការពេលវេលាដើម្បីអូសទាញចិត្តនឹងទីហើយកុំបាក់ទឹកចិត្តទៅអញទៅលេងរួចចើអញពិបាកណាស់អញតឹងណាស់អានឹងយើងលើកទុងសអានឹងយើងចាញ់យើងដួលហើយបើពិបាកខ្លាំងមានថ្នាំអីអាចជួយបានលោកគ្រូពេទ្យចិត្តសាស្ត្រជួយផ្នែកវិទ្យាសាស្ត្រអីបានជួយទៅហើយផ្សំជាមួយនឹងការអប់រំផ្លូវចិត្តទាញចិត្តហ្នឹងមកលៀនលើកលែងទៅកុំប្រកាន់កុំអោបកសោកុំដូចថាលំងលំម៉ាំងអញ្ចឹងទៅវា
việc đã có hai tầng dương nè tầng nè nơi các bài dư nâng mình bàn sọc cái chẳng tiền mà tiền chặt nâng đòn tím đong bởi thà ca nghe nâng việc nguồn thở thuồng lấy bán thở tập thòi cả tu khó thời khá từ ai đó sẽ bánh hà mà khi bạn thầm thờ cũng ở phở tu sắp chân pê cũng ở vụ nâng và bộ quan thùng cung chế tầm mưa tập đây tập đã chân pê ở bàn kinh cục khoản của thằng nạ đó tiền số của việc lời cái tiền số của việc lời chặt màu đào chặt mình vào bởi thảo miền chặt nó việc yên từ kết hướng mình lo đi học khỏi chơi anh khang viên ấy ô mà đầy nâng tục ô nâng ai cùng một can với anh chặt anh khang bắt đây là đồ một kết hướng đi vinh ở kết hướng lọ một cuốn đi lọ quan chơi chẳng tới vì đồ ở rõm tới vừa ở sự than việc lấy chân nó có đồ đây ấy tôi miền bánh nhà tới chùm muối đây nó thó miền ông cái đẹp pi lấy chân miền sạch tệ nó xăm chỉ nhẹ sạch tệ đăng piสถานភាពផ្លូវចិត្តយើងដល់កម្រិតណាហើយបញ្ញាវាចូលទៅជួយពយល់ឧទាហរណ៍ថាបើចំណែនគេបញ្ញាស្មារតីដឹងអូចិត្តអញចំណែនណាខុសហើយដឹងថាខុសហើយពយល់បញ្ញាពយល់ថាកុំចំណែនគេអីអានឹងបនគេទេចឹងតែហើយបើថាស្ដាយសតិនឹងដឹងថាអូស្ដាយមិនត្រូវទេតាវិបដិសារៈឬក៏ក្នុងធម៌ហៅកុកវិជ្ជៈស្ដាយក្រោយសតិហ្នឹងកំណត់ដឹងថានឹងជាខ្មាំងឯវាមកអុចយើងឯងហើយហ្នឹងចាត់ទុកថាជាបាបចាស់ទេចាផលបាបចាស់ទេចាបញ្ញាហ្នឹងសម្បជញ្ញៈហ្នឹងមកពយល់ចាអញ្ចឹងយើងដេញពួកនឹងឲ្យចេញពីចិត្តហើយយើងប្រមូលធាតុល្អមកមានមេត្តាមានករុណាជួយសង្គ្រោះមានចិត្តនឹងធឹងស្ងប់ទៅមានពុទ្ធពធប្រសង់ជាទីពឹងទីរលឹកក្នុងចិត្តនឹកដល់គុណព្រះអង្គនឹកដល់គុណនៃអំពើល្អរឿយមួយថ្ងៃ24ម៉ោងនោះយើងសំអីយើងសំធាតុល្អឲ្យបានច្រើនយូរទៅយើងអាចឈ្នះអាចចិត្តរវើរវាយនឹងបានហើយអត់មានពីណាជួយខ្លួនយើងទេនឹងមានតែខ្លួនយើងជួយខ្លួនឯង